វណ្ណភូមិមានលោកដីឡូទទួលបានប្លង់រឹងគឺតកតងទៅនឹងការបង្ហោះបាទបង្ហោះនៅផលិតកម្មឬក៏ស្នាដៃចម្រៀងរបស់គេនៅក្នុងផេករបស់ខ្លួនហើយដែលតបាត់មើលទៅដូចជាលួចចម្លងរបស់គេដូច្នេះគឺថាមិនត្រឹមត្រូវទេបាទហើយបើសិនជាយើងយក គេទៅប្រើប្រាស់ចែកផ្សាយបន្តគួរណាស់តែយើងរក្សានៅប្រភពដើមរបស់គេឬក៏បង្ហាញនៅកម្មសិទ្ធិបញ្ញារបស់គេផងបាទលោកខ្ញុំជុំវិញករណីនេះសូមបញ្ជាក់បន្ថែមជូនដល់ប្រិមិត្តយើងបាទខ្ញុំសូមជម្រាបក៏ដូចជាម្ចាស់ផេកដែលឈ្មោះគេហៅថាឈ្មោះចម្រៀងបាទចម្រៀងគ្រួសារខ្មែរឬក៏ចម្រៀង បាទសំទោសជំរៀងគ្រួសារខ្មែរបាទសំទោសជួយតំបន់តិចបាទសូមអធិស្ឋានបាទនៅក្នុងផេកមួយនេះគឺផេកដាក់ឈ្មោះថាជំរៀងគ្រួសារខ្មែរបាទអ្វីដែលខ្ញុំឃើញនេះខ្ញុំចាំមិនភ្លេចទេព្រោះអីរវាង VDC នេះបាទនិងទូទៅអនឡាញTNM នេះខ្ញុំឃើញថារាល់បទចម្រៀងដែល វិជាឋានឧបត្ថម្ភនេះបាទដែលឧបត្ថម្ភមានចំណាយការនិពន្ធចំណាយទៅលើអញ្ជើញតារាចម្រៀងបាទហើយតារាចម្រៀងគឺតារាចម្រៀងរបីនៅក្នុងប្រជាជាតិកម្ពុជាមានទាំងអ្នកនាងមេងកៅពេជ្ជនាលោកវឌ្ឍនាបាទលោកជិនវឌ្ឍនាបាទគាត់ច្រៀង នៅក្រោមការនិពន្ធរបស់របស់លោកបណ្ឌិតបាទអៃដមបណ្ឌិតជួនជីវិនបាទប៉ុន្តែមិនកំណាញ់ទេបាទឃើញថាភេកមួយហ្នឹងគាត់យកទៅឆ្នៃគាត់ឆ្នៃហើយគាត់បត់មេងកែពញ្ញាសម្លេងមេងកែពញ្ញានៅទៅដែរទេប៉ុន្តែសម្លេងប្រុសឆ្នៃរបស់គេហើយធ្វើជារបស់ខ្លួនឯង លោកមានចាំទេការនិពន្ធរបស់បុគ្គលម្នាក់ចំណាយពេលវេលាចំណាយការគិតហេតុអីលោកយកតែស្រួលស្រួលតែម្ដងប៉ុន្តែបើតាមប្រភពរបស់ដើមនោះគាត់មិនកំណាញ់ទេបាទគាត់សុំឲ្យដាក់ឈ្មោះរបស់គាត់អ្នកណាធ្វើអីអ្នកណានិពន្ធទំនុកច្រៀងយ៉ាងម៉េចដាក់ទាំងអស់ហើយក៏សុំ អង្វរទៅដល់បងប្អូនជនរួមជាតិទាំងអស់អ្នកដែលមានគំនិតរបៀបនេះកុំឲ្យយកតម្រាប់តាមហើយឃើញមួយរយៈចុងក្រោយនេះភេកនឹងក៏ឃើញដាក់ឈ្មោះកែមកខ្លះវិញប៉ុន្តែអ្វីដែលគាត់ចង់ធ្វើហេតុអីមិនសុំការអនុញ្ញាតពីបុគ្គលហើយជាពិសេស TNM បានចាក់ផ្សាយមុនគេបទចម្រៀងនេះបាទយកទៅ ចម្រៀងនេះគឺចម្រៀងសម្រាប់ជាតិទាំងអស់គ្នាតាចុះហេតុអីនាំគ្នាលួចនាំគ្នាកែច្នៃធៀបដើមរបស់គាត់អានេះដែលខ្ញុំយល់ឃើញអញ្ចឹងប៉ុន្តែហ្នឹងប៉ះពាល់ដល់កម្មសិទ្ធិបញ្ញាលោកជាការពិតហើយលោកគេយុវវិទ្យាតងទៅនឹងការរំលោភទៅលើកម្មសិទ្ធិបញ្ញាដែលជាទូទៅរាល់ស្នាដៃនៃការផលិតទាំងភាពយន្តក្តី ទាំងស្ពតពាណិជ្ជកម្មក្តីទាំងស្ពតអប់រំក្តីឬក៏ផលិតកម្មនៃបទចម្រៀងឬក៏ហៅថា MV Music Video ក៏ដោយនេះគឺថាមិនអាចយើងយកទៅបំភ្លឺបំភ្លៃកលៃកែខៃទៅខុសនៅអ្វីដែលជាធាតុដើមរបស់គេហើយមិនបង្ហាញនៅប្រភពរបស់គេគេមិនកំណាញ់ទេក្នុងការយកទៅចែកផ្សាយជាបន្តពីព្រោះ បទចម្រៀងមួយនេះគឺបទចម្រៀងដែលបង្ហាញពីការស្នេហាជាតិបាទគឺអំបុកស្រុកយើងស្នេហាជាតិសាសនាព្រះមហាក្សត្រអំបុកសន្តិភាពដែលប្រជាពលរដ្ឋទូទាំងប្រទេសអាចស្ដាប់បានអាចរាំបានជាមួយនឹងបទនេះគឺមានន័យអត្ថន័យគ្រប់គ្រាន់ល្អសូមសរសើរទៅដល់អៃដាមបណ្ឌិតដែលជាអ្នកនិពន្ធក៏ដូចជាទៅដល់ខាង Vichistan VDC ផងដែរនៅក្នុងការគ្រប់គ្រងជំរុញឲ្យមានការផលិតនៅបទចម្រៀងមួយដ៏មានអត្ថន័យនេះហើយគាត់តែសូមឲ្យដាក់នៅប្រភពបាទដាក់ថា
អ្នកណាជាអ្នកនិពន្ធដឹកនាំសម្ដែងឬក៏ច្រៀងដោយអ្នកណាឲ្យច្បាស់លាស់ទៅហើយនឹងបញ្ចេញទៅនៅសូរសៀងសំនៀងដើមរបស់អ្នកចម្រៀងទៅមិនអាចយកទៅកែច្នៃកែខៃបំភ្លឺបំភ្លៃធ្វើឲ្យប៉ះពាល់ទៅដល់ធាតុដើមនិងប៉ះពាល់ទៅដល់កម្មសិទ្ធិបញ្ញារបស់គេដូចនេះទេបាទបាទសូមបច្ចេកទេសសូមឲ្យចាក់original song របស់អៃដាំបណ្ឌិតជួនជីវិនដែលគាត់ខិតខំនេះហើយដែលមានការឧបត្ថម្ភពីវិទ្យាស្ថាន VDC នេះឥឡូវសូមឲ្យបច្ចេកទេសចាក់ជូនបាទកដាក់កដាក់ផ្លែងខ្យល់កដាក់ផ្លែងខ្យល់បងខ្វល់មកស្រុកកដាក់កដាក់ផ្លែងខ្យល់កដាក់ផ្លែងខ្យល់បងខ្វល់មកស្រុកអ្នកក្លិនអំបុកឈ្ងុយអំបុកឈ្ងុយក្នុងបុតស្រើថ្មីអូនលីងបងបុកបងបុកក្នុងពេលរីត្រីប្រការស្នោទាំងស្រីទាំងស្រីអ្នកភូមិគៀវញាអំបុកស្រើថ្មីអំបុកស្រើថ្មីលើត្រីមានទៅផងអំបុកស្រើថ្មីអំបុកស្រើថ្មីលើដីមានទៅ